អញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅកាក់ក្តាសុភ័ណ្ឌយល់ព្រមរៀបការហើយដោយទៀមទាបណ្ដាការ 1 ប្រិមត្តជាច្រើនប្រកាសជាស្គាល់លោកកក្តាសុភ័ណ្ឌដែលលោកតើបតែសឹកមិនតាន់បានមួយឆ្នាំផងហើយលោកគឺជាបុគ្គលម្នាក់ដែលចូលចិត្តធ្វើកម្មវិធីសប្បុរសធម៌និងមានការចែករំលែកផ្សេងៗដោយសពថ្ងៃនេះលោកកក្តាគឺលោកតំណែងតាមអនឡាញកកកបជាខ្លាំងហើយមួយវិញទៀតនោះប្រិមត្តជាច្រើនក៏ប្រកាសជាស្គាល់តារាTikTok ដ៏ល្បីឈ្មោះគឺសុខាសុខាដែលវីដេអូរបស់គាត់ គឺទទួលបានការចូលមើលក៏ដូចជាអោយបេះដូងជាច្រើនផងដែរហើយពេលថ្មីថ្មីនេះគឺពិតជាមានការភ្ញាក់ផ្អើលដោយលោកកក្តាសុភ័ណ្ឌបានបង្ហោះសារមានអត្តន័យថាថ្ងៃនេះសំណាងណាស់ខ្ញុំបានអាយដលឆាតមកសុំរៀបការដោយពេលនោះលោកកក្តាសុភ័ណ្ឌបានឆ្លើយថាចាំគិតមើលសិនមកដល់នឹងពេលនេះលោកកក្តាសុភ័ណ្ឌ ក៏បានខលទៅសុខាសុខាដោយយល់ព្រមរៀបការវិញហើយទារថ្លៃទឹកដោះគឺចំនួន100,000 ដុល្លារនិងរថយន្តសេរីទំនើបមួយគ្រឿងភ្លាមភ្លាមនោះសុខាសុខាក៏បានឆ្លើយតបថាបានអូនបានគឺបានទាំងអស់ក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យប្រិមត្តជាច្រើនអស់សំណើចនាំគ្នាសៀពេញ Facebook តែម្ដង ចាហើយបងប្អូនក៏អាចទស្សនាវីដេអូដែលលោកកក្តាសុភ័ណ្ឌខលទៅសុខាសុខាបានផងដែរទស្សនាហើយប្រកាសជាសើចតែម្ដងដោយបងប្អូនចូលទៅក្នុង description ចុចនៅលើលីងដែលអ្នកខ្ញុំបានដាក់ជូនបងប្អូនទាំងអស់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិលដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា